កាលពីប្រមាណជា 4.5 ទៅ 4.6 ពលានឆ្នាំមុននៅពេលដែលធូលីនិងអូស្មាន់ត្រូវបានទាញចូលគ្នានៅក្នុងតំបន់មួយបង្កើតបានជា Solar Nebula ហើយបន្តការរួមចូលគ្នាបង្កើតបានជាព្រះអាទិត្យភពនិងវត្ថុផ្សេងៗនៅក្នុងប្រព័ន្ធមួយដែលត្រូវបានគេស្គាល់ថាប្រព័ន្ធព្រះអាទិត្យប្រព័ន្ធព្រះអាទិត្យស្ថិតនៅក្នុង Orion Arm ដែលជាដៃមួយនៃ Galaxy Milky Way ប្រព័ន្ធព្រះអាទិត្យនេះមានព្រះអាទិត្យជាចំណុចកណ្ដាលនិងត្រូវបានភពរួមទាំងអាចផ្កាយរួមទាំងផ្កាយដុះកន្ទុយជាមួយនឹងសមាសធាតុផ្សេងៗទៀតគោចរជុំវិញវាមានភព8ដែលកំពុងតែគោចរជុំវិញព្រះអាទិត្យដែលបែងចែកចេញជា2ប្រភេទគឺភពខាងក្នុងនិងភពខាងក្រៅនៃប្រព័ន្ធព្រះអាទិត្យភពខាងក្នុងមានភព4គឺភពពុទ្ធភពសុក្រផែនដីនិងភពអង្គារដែលត្រូវបានគេស្គាល់ថា Terrestrial Planet Terrestrial Planet គឺជាភពដែលមានផ្ទៃដីមានទំហំតូចមានឬគ្មានប្រច័នតល់តែសោះភពពុទ្ធជាភពទី1នៃប្រព័ន្ធព្រះអាទិត្យជាភពដែលតូចជាងគេនិងស្ថិតនៅជិតព្រះអាទិត្យជាងគេដោយប្រើរយៈពេលត្រឹមតែ88ថ្ងៃនៅក្នុងការគោចរមួយជុំជុំវិញព្រះអាទិត្យភពសុក្រជាភពដែលក្តៅជាងគេបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យដោយសារតែស្រទាប់បរិយាកាសរបស់វាដែលធ្វើឲ្យកើតមានបាតុភូតផ្ទះកញ្ចក់នៅលើភពនេះផែនដីជាផ្ទះរបស់យើងដែលមានទឹកស្ថិតនៅក្នុងសភាពជីវវត្ថុរាវជាកន្លែងតែមួយគត់ដែលយើងស្គាល់នៅពេលនេះថាត្រោត្រង់ជីវិតភពអង្គារគឺជាភពទី4នៃប្រព័ន្ធព្រះអាទិត្យដែលមានស្រទាប់បរិយាកាសស្តើងនិងជាកន្លែងមួយដែលជាគោលដៅនៃការធ្វើអាណានិគមរបស់មនុស្សនៅក្នុងអវកាសចំណែកឯ Jovian Planet គឺជាភពដែលមានទំហំធំមានវត្តនៅជុំវិញភពទាំងអស់នេះធាតុផ្សំសំខាន់នៃភពនេះច្រើនជាអ៊ីដ្រូសែននិងអេលីយ៉ូមនិងមានព្រះច័ន្ទចំនួនច្រើនដែលកំពុងគោចរនៅជុំវិញវា Jovian Planet ត្រូវបានខណ្ឌពី Terrestrial Planet ដោយ Asteroid Belt ដែលស្ថិតនៅចន្លោះពីភពអង្គារនិងភពព្រហស្បតិ៍ភពព្រហស្បតិ៍ជាភពដែលធំបំផុតនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងហើយមានចំណុចក្រហមនៅលើភពនេះដែលជាចំណុចសម្គាល់សំខាន់របស់វាភពសៅរ៍ជាភពដែលមានវ័នព័ទ្ធជុំវិញរបស់វាធំជាងគេនិងជាភពដែលមានសម្រស់ស្រស់ស្អាតជាងគេនៅក្នុងប្រព័ន្ធព្រះអាទិត្យរបស់យើងភពអុយរ៉ានុសជាភពទី7នៅក្នុងប្រព័ន្ធព្រះអាទិត្យហើយភពនេះមានចលនាវិលខ្ញាល់របស់វា90ដឺក្រេដែលធ្វើឲ្យវាមានចលនាវិលខ្ញាល់របស់វាផ្លាច់ជាងគេនៅក្នុងប្រព័ន្ធព្រះអាទិត្យភពណេបទូនគឺជាភពចុងក្រោយនៅក្នុងប្រព័ន្ធព្រះអាទិត្យដែលមានភាពត្រជាក់ងងឹតនិងមានខ្យល់បក់ខ្លាំងជាងគេនៅក្នុងប្រព័ន្ធព្រះអាទិត្យហើយចាប់ពីកន្លងនៃភពណេបទូននេះទៅគឺជា Kuiper Belt ដែលជាកន្លែងកំណើតនៃភពក្រិនមួយចំនួននិងផ្កាយដុះកន្ទុយផងដែរផុតពី Kuiper Belt នេះគឺជា Oort Cloud ដែលជាចំណុចបញ្ចប់នៃប្រព័ន្ធព្រះអាទិត្យរបស់យើងអ្វីទាំងអស់នេះគឺជាប្រព័ន្ធព្រះអាទិត្យដែលបានផ្ដល់ជីវិតដល់យើងគ្រប់គ្នា